មីស៊ុបបបរត្រីបបរសាច់ជ្រូកបបរមាន់មួយចាន5000 5000របស់លោកយាយចៅម្នាក់នេះអ្នកនរគ្នានៅទួលសកែណាគេដែលនៅម្ដុំហ្នឹងខ្ញុំជឿថាគាត់ជាមួយកន្លែងគាត់ហ្មងមកវឹកនេះសុំវាយលុកសាទួលសកែសាតូចហ្នឹងហ្មងណាបងប្អូននេះអ្នកទាំងអស់គ្នាជិះមកសាទួលសកែមកចុងហ្មងឃើញដឹងថៃបើខ្ញុំចូលទិញកន្លែងគាត់ដល់កន្លែងគាត់ខ្ញុំឃើញគេហូមហូមហើយមួយទៀតខ្ញុំឃើញកូនស្រីចៅនេះគាត់គាត់ប៉ាត់ជាចំណាប់មែនតើគាត់ជួយលក់លោកយាយគាត់ណាអ្នកទាំងអស់គ្នាហើយយាយគាត់ថ្ងៃហ្នឹងរៀងអត់ស្រួលខ្លួនដល់ពេលហើយយាយចៅគាត់ជួយដុតភ្លើងជួយអីចឹងចឹងតែខ្ញុំនឹកដល់គ្រាខ្ញុំកាលមុនក៏ខ្ញុំមានយាយគាត់ដែលជាអ្នកលក់ដែរហើយខ្ញុំក៏ទៅជួយលក់យាយខ្ញុំចឹងដែរឥឡូវងាកមកមើលមីស៊ុបគាត់វិញបបរត្រីគាត់មានផ្សិតមានអីអញ្ចឹងណាទាំងអស់គ្នាមានសាច់មាន់មានសាច់ជ្រូកហើយនិយាយពីគ្រឿងម្ទេសជ្រក់គេវិញអូយជាតិណាស់ឆ្ងាញ់មីស៊ុបមួយចាន5000 5000នេះគឺប៉ុណ្ណឹងគួរសមហើយអ្នកទាំងអស់គ្នាទាំងសាច់បន្លែហើយជាមួយនឹង packaging ការខ្ចប់បេះទៀតទាំងអស់គ្នាមើលម្ទេសជ្រក់គាត់នេះអូយនិយាយទៅជាតិបងប្អូនដែលនៅម្ដុំហ្នឹងបើជាមួយរបស់គាត់ចូល comment ប្រាប់ខ្ញុំផងហើយបើមិនមែនតាន់ជាមួយទេអាចទៅទិញសាកបានណា។